ឯកឧត្តមសំសិនសមាជិកអចិន្ត្រៃយ៍គណៈបកប្រជាជនកម្ពុជាខេត្តកំពង់ធំរួមជាមួយនឹងថ្នាក់ដឹកនាំគណៈបកឃុំបានណែនាំយកអំណោយរបស់អាយឧត្តមគតិនីតិកុសលបណ្ឌិតងួនញិលប្រធានក្រុមការងារថ្នាក់កណ្ដាលគណៈបកប្រជាជនកម្ពុជាចុះជួយខេត្តកំពង់ធំមកឧបត្ថម្ភជូនប្រជាពលរដ្ឋ10គ្រួសារដែលរងផលប៉ះពាល់ដោយសារការឆ្លងរីករាលដាលមេរោគកូវីដ-19រស់នៅភូមិសុខភី ខុមបទីស្តូងស្រុកស្តូងខេត្តកំពង់ធំនារសៀលថ្ងៃអាទិត្យទី15ខែសីហាឆ្នាំ2021អាចឧត្តមសំសុនសមាជិកអចិន្ត្រៃយ៍គណៈបកប្រជាជនកម្ពុជាខេត្តកំពង់ធំប្រធានក្រុមការងារចុះជួយមូលដ្ឋានខុមបទីស្តូងបានផ្ដើមរំកាផ្ដាំផ្ញើសារសួរសុខទុក្ខពីសំណាក់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជានិងសម្តេចគតិប្រិតបណ្ឌិត បុនរ៉ានីហ៊ុនសែនដែលតែងតែគិតគូរព្រួយបារម្ភពីសោកតក់និងជីវភាពរស់នៅរបស់បងប្អូនប្រជាពលរដ្ឋសមាជិកគណៈបកប្រជាជនកម្ពុជាដែលបានគាំទ្រសម្តេចតេជោហ៊ុនសែនក្នុងការដឹកនាំនាវាកម្ពុជាបានសុខសន្តិភាពនិងការអភិវឌ្ឍរហូតមកដល់បច្ចុប្បន្ននេះឯកឧត្តមសំសុនបានបញ្ជាក់បន្ថែមថាបច្ចុប្បន្នសម្តេចតេជោហ៊ុនសែនបានគិតគូរគ្រប់សពបែបយ៉ាងដើម្បីនឹងរកជំនួយវ៉ាក់សាំងការពារជំងឺកូវីដ-19ពីប្រទេសជិតមិត្ត មកចាក់ជូនបងប្អូនប្រជាជនកម្ពុជាបានចំនួនជាង8លាននាក់រួចបង្ហើយនិងបន្តចាក់ជូនរហូតដល់ជាង10លាននាក់នៅមុនបំណាច់ឆ្នាំ2021នេះដើម្បីការពារអាយុជីវិតមិនឲ្យមានការឆ្លងរីករាលដាលមេរោគកូវីដ-19និងទទួលមរណភាពឡើយបច្ចុប្បន្ននេះបងប្អូនដែលរស់នៅក្នុងឃុំបន្ទាយស្ទោងស្រុកស្ទោងខេត្តកំពង់ធំក៏ទទួលបានវ៉ាក់សាំងរួចហើយដែរ ឯកឧត្តមសំសុនក៏បានសំណូមពរដល់បងប្អូនប្រជាពលរដ្ឋអនុវត្តតាមសេចក្តីណែនាំរបស់ក្រសួងសុខាភិបាលពិសេសអនុវត្តឲ្យបានមឹងម៉ាត់តាមវិធានការ3កុំ3កាពីរបស់សម្តេចតេជោហ៊ុនសែនក្នុងនោះអំណោយដែលបានឧបត្ថម្ភជូនក្នុងមួយគ្រួសារមានអង្ករ25គីឡូក្រាមមានមួយកេះទឹកត្រី1យួរទឹកសុទ្ធ2យួរ មហាបួនសត្វដល់ផលិតនិងត្រីខកំពង់មួយយួរផងដែរសមាជិកគណៈបកប្រជាជនកម្ពុជានៅក្នុងឃុំបន្ទាយស្ទោងសូមថ្លែងអំណរគុណដែលជួយជ្រើសបំផុតចំពោះអាយឧត្តមគតិនីតិកុសលបណ្ឌិតងួនញិលនិងអាយឧត្តមក្រុមការងារគណៈបកប្រជាជនកម្ពុជាចោះជួយមូលដ្ឋានឃុំបន្ទាយស្ទោងសូមជួបតែពុទ្ធពោធិ៍ទាំង4ប្រការកំបីឃ្លៀងទៀតឡើយខេត្តកំពង់ធំខ្ញុំបរដ្ឋាធ្វើសេចក្តីរីកា